លេហូមួយដល់គ្នាលើកទឹកចិត្តទៅដល់កីឡាកររបស់យើងបាទជាពិសេសសូមហូមួយទៅឲ្យខំកូនខ្លា ចុះក្រុមត្រៀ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 មប្រុងព្រៀបប្រកួត Gainsbourg Idol Concert គុំខ្មែរគូទី5ដែលជាគូអន្តរជាតិកម្ពុជាម៉ារ៉ាកូទឹកទី1 Round 1 សូមអរគុណទៅដល់ Gainsbourg Gainsbourg ជួយជំរុញគុនខ្មែរឲ្យឡើងទៅដល់កម្រិតពិភពលោកអីយ៉ាបាទអត់បញ្ហាបើអស់ចំហរៀងខ្លួនតែកូនខ្លាកូនខ្លាបាត់មុខយូរមិនដែរទៅសងំវឹកហាត់នៅលើភ្នំបាទដំបូងថានៅភ្នំសតុកចុងក្រោយទៅរកឃើញនៅភ្នំកលែងខេត្តសៀមរាបឯណោះបាទថ្ងៃនេះមកធ្វើឲ្យពុកម៉ែបងប្អូននៅបាទខេត្តព្រះសីហនុបាទក៏ក្រើកតែម្ដងអូយបាទចូលបកដល់វាយឈឺឈឺតែម្ដងចាក់ជើងបានណែកីឡាករម៉ារុកនេះវ័យ18ឆ្នាំមិនធម្មតាទេបាទម៉ារុកបើតាមដឹងបាទម៉ារុកគឺជាប្រទេសមួយនៅអាហ្វ្រិកខាងជើងឯណោះបាទធ្វើដំណើរមកដល់ប្រជាជាតិចក្រកម្ពុជារបស់យើងឆ្ងាយណាស់បាទរាប់ម៉ឺនគីឡូដីបាទចង្កេនេះក៏ចង់បានជ័យជំនះដែរណាបាទអាយ៉ាបាទម៉ារុកបោះជង្គង់ស្ដាមមួយទាត់មួយអូយបោះមកជើងនេះបាទអេកីឡាករម៉ារុកនេះមកពីប្រទេសវាលខ្សាច់បាទគណៈដែលកូនខ្លាហាត់ទៅលើភ្នំបាទល្អដូចគ្នាទីនេះបាទលេងកែងហើយអូយបាទជង្គង់មួយបាទអូយកូនខ្លាចេញធ្ងន់ធ្ងន់កែងមួយទៀតបាទកែងមួយទៀតបាទជង្គង់ស្ដាំអូយបាទកែងមួយទៀតពីកូនខ្លារុះកែងទៅវិញទៅមកណែណែបាទអីយ៉ាចង់លេះលះហើយបាទចង់លេះលះហើយកីឡាករម៉ារុកបាទប៉ុន្តែកូនខ្លាក៏មិនអាចប្រហែសបានដែរណាអីយយបាទ Neutral corner ចូលកែងមិននេះ Neutral corner 1 2 បាទ 3 3 4 4 5 5 6 6 7 7 8 8 បាទយ៉ាងម៉េចហើយបាទបាទ 9 10 អាម៉ាត់ស៊ូដាស៊ី អូហូយកូនខ្លាវិលត្រឡប់មកវិញហើយអូយពិតជាមិនធម្មតាទេវិលត្រឡប់មកវិញនៅតែអស្ចារ្យដដែលជាពិសេសផ្លែកែងរបស់កូនខ្លានៅតែធ្វើឲ្យបងប្អូនជួយចិត្តបងប្អូនពេញចិត្តនៅផ្លែរបស់កូនខ្លាទេនៅតែមុតទេចង់ឲ្យកូនខ្លាលេងធំជាងនឹងទេ ដល់ជូនតាមការសំណុំពោទៀតបាទហាំកូនខ្លាសង្ឃឹមតែលេងទៅភ្នំកលែនវិញណាកូនណា បាទ មកមក បាទ ថ្ងៃនេះ កូនខ្លាសូម ថ្ងៃនេះឪពុកបាទឪពុក